របស់នាយកុយចា៎នេះខ្ញុំក៏សូមអរគុណដល់ហាងតាមរយៈ complaint ថ្មីដែលដឹកនាំសម្ដែងដោយនាយកុយនៅក្នុងរឿងដែលមានចំណងជើងថាឈឺចិត្តណាស់ខ្ញុំដូចតទៅបានមិនឲ្យខ្ញុំធ្វើលើទុកដាក់លើគាត់ទាំងអស់គិតមកជី100គឺលើគាត់ទាំងអស់ថាប្តីខ្ញុំគ្មានអ្នកណាឆ្លៃខ្ញុំលើពីប្តីខ្ញុំទេប្តីខ្ញុំនិយាយថាការងារស្អីគ្រប់ចំពោះមានតែគាត់ឆ្លាញ់ខ្ញុំយកចិត្តទុកដាក់លើខ្ញុំចាំមិនថាប្តីខ្ញុំល្អណាស់អូយល្អអីគេមិនល្អរឿងអីគេអូនមានល្អអីមានតែប្តីសម្លាញ់ឯងហ្នឹងហើយដែលស្រឡាញ់អូនយកអូនអើយចាប់មកខ្ញុំមិនស្រឡាញ់អ្នកណាយកឯងអញ្ចឹងមិនគេហៅថាប្តីសម្លាញ់ហ្នឹងមកអូនរៀបចោលរៀបចំម្ដងអីវ៉ៃវ៉ាន់បងដល់ម៉ោងទៅយាមហ៎ខ្ញុំដឹងហើយប៉ុន្តែមកអូនរៀបចំក្អាយឲ្យបងអូនអួយឲ្យ10000ណា10000ជីមចូលដល់អូយបងឯងរឿង10000អីកំភៃណាបងណាពេលបងទៅយាមបងមើលការខុសត្រូវប្រយ័ត្នប្រយែងពេលអូនមិនញ៉ាំញោកញ្ញាអីនៅផ្ទះហ្នឹងណែអូខាត់ដែរអីបាយខាត់អីអីមកឲ្យញ៉ៃស្នេហាគេនេះនេះស្នេហាអីគាត់មកសួរសុខទុក្ខហ្នឹងណាណែមានឈឺមានអីដែរបាទអូអត់អីទេក្តៅខ្លួនម្ដងមកយាមចាធ្វើទុកដែរហ្នឹងគាត់ណាណាបើថាមិនតាមម្ចាស់ណាណែខ្ញុំមកអត់ទេអាចារ្យខ្ញុំអត់ផ្ទឹកផ្ទឹកទៅសួរឲ្យមិនហើយហើយបើថាចឹងអាចារ្យដូចបនឲ្យគេងក់អញ្ចឹងមែនទេមិនហើយយើងគ្រាន់ថាជួយលើកធွာលើកអីទៅឲ្យមានកម្លាំងវិញអូអញ្ចឹងយល់ហើយទេបាទអារោអាចយកអាចារ្យអង្គុយនិយាយលេង1000ខ្ញុំឲ្យខ្ញុំប្រញាប់ទៅយាមតិចអរេអត់មានពេលអង្គុយទេគ្រាន់ថាចង់សួរចេះបាទបាទចុះមកក្រុមខ្ញុំមកលើកខ្ពស់មួយទៀតអឺណែមានកាយដែរលោកចាស់ចង់សួរតកាហើយប្រមាណឆ្នាំអត់ឃើញមានកូនមានចៅអីសោះនេះហើយតាឯងចេះដឹងរឿងខ្ញុំហ៎ស្នេហាខ្ញុំមានកូនមិនមានកូនឯងញ៉ាំចេះអូមានតង់ទៀបមនុស្សចាស់អីក្រាមអូនយកអ្នកណាម៉ៃមកគុំនិយាយដោយអូននេះអាយុខ្លីអ្ហាអាយុវែងអាយុវែងវែងណានិយាយឲ្យដឹងចាស់ដឹងទុំគ្រាន់តែចាស់ទុំមកសួរថាកាហើយប្រមាណឆ្នាំមានកូនមានចៅអីអត់ដូចរត់ឃើញសោះនេះខ្ញុំចាំបានប្រាក់ខែរឿងធូរធារតិចសិនយូរម្ដង2 10ម៉ោងយីមើលកូនជ្រូកហើយទៅឲ្យប៉ែតគេពិនិត្យមើលវាមិនវាខ្វះជាតិអីអូខ្ញុំដល់គ្រប់ជាតិហើយខ្លែដល់ខាងប្រពន្ធខ្ញុំនេះខ្វះជាតិវិញហេឯងឲ្យគ្រប់ហើយតាឯងតែខ្ញុំចង់កូនបានហ្នឹងណាហ្នឹងឯងគ្រប់ជួងកៅវាអកម៉ូនយើងវាខ្សោយហេតាឯងចេះដល់អកម៉ូនមិនអកម៉ូនតែយោអោមូនខោយើងទៅនៅកន្លែងចាមូនហ្នឹងទៅអង្គុយស៊ីអាដើមមូនហ្នឹងចេះតែមិនអន្តិតទេវៃហើយអុយទីការងារសន្តិសុខមិនដែរបាទមានមិនដល់យាមចឹងរហូតហ្នឹងយើងធ្វើសន្តិសុខចេះទេខ្ញុំតែងទៅដើរជួបគាត់ខ្ញុំដើរមកពីប៉ុនគេចឹងសន្តិសុខដែរប៉ុន្តែស្នាមសន្តិសុខប៉ុន្តែដេកអង្គុយយាមដេកហ្មងបាទអូអត់ទេតែកុំបាត់អីវ៉ាន់គេក៏នាំកាត់ការប៉ណ្ដឹងបដល់ខ្ញុំគេទុកចិត្តលើយើងយល់នៅបាទហើយបើយើងដេកយាមអញ្ចឹងអាអ្នកម្ចាស់គេមិនទុកចិត្តគេមកមើលតែតាប្រៃខ្ញុំយកចិត្តទុកដាក់ណាខ្ញុំធ្វើការក្រុមហ៊ុនជាមួយមួយចិនបាទតិចទៀតរោងចក្រហ្នឹងចិនឲ្យខ្ញុំហីគឺខ្ញុំយាមរហូតអូខ្ញុំខំការហ្នឹងឯងចាំទៅឲ្យមើលការខុសត្រូវហ្នឹងខ្ញុំទៅហើយអ
ពួនខ្ញុំទៅបងណាបងអូនអូនផ្ដាំបងថែសុខភាពផងណាអូយ៉ាងយ៉ាងតាមផ្លូវបងណាសុខភាពអីខ្ញុំកោរឺអីស៊ីអីនោះឃើញឯងប្តីពួនខ្ញុំអញ្ចឹងណែចាពេលដូចថាស្មើគ្នាដែរស្មើគ្នាអត់មានលើខ្ពស់ក្រខមួយទេស្មើដល់តាឃើញអញ្ចឹងតែប៉ុន្តែអន្តិតនឹងឡើងចុះដូចចាប់ស្រុកអញ្ចឹងណាឡើងព្រិចឡើងព្រិចកើតព្រឹកឯងព្រឹកអូយគាត់លះណាស់ការងារឡើងស្ដាប់ឯងទៅយកវេឆាវេស្លោឯងឲ្យខ្ញុំរត់តែពេលហ្នឹងហ្នឹងហើយល្អហើយបងតាកុំចេះដឹងរឿងខ្ញុំពេកប្រយ័ត្នបែកមាត់ខ្ញុំប្រាប់អាមាត់ងាយនេះពីបែកមាត់របស់គេទៀតណាឯងវាចាស់ទុំនឹកឃើញអើអ្នកភូមិផងលបងជាមួយចេះជួយសួរលេខសួរកើតចឹងណាហើយសប្ដងថ្ងៃហ្នឹងអាចារ្យខ្មោចខ្លះគេថាអើយតកុយឯងប្រហែលធ្វើអាចារ្យការដល់យួរអាចារ្យការដដើមពលាគ្នាសពបែបយ៉ាងអាចារ្យខ្មោចអញដដើមណាទេអត់ហៅវិញទៅបានលុយដូចគ្នាអាចារ្យខ្មោចស៊ីតាំងដូចណាតាំងពីខ្មោចងាប់7ថ្ងៃ100ថ្ងៃ3ឆ្នាំឃើញទេបានស៊ីរហូតហើយអាចារ្យការស៊ីតែម្ដងហើយម្ដងហើយដដើមធាយោអូចេះយកពលាចេះអូអាចារ្យការអត់ទេអាចារ្យខ្មោចស៊ីបានរហូតអើស៊ីខ្លាំងពេកទៅចង់ហើមហ្នឹងសើចអីយីជាផុតអីអ្នកភ្លេងហ្នឹងមកជាផុតពីអាចារ្យជាផុតអីអូនមិនខ្វល់យូចង់ដុំឆែកសើចអីធ្វើលេងហេចង់ចពុកចង់ផ្កាប់ទៀតទៀមរហូតខ្ញុំសំបីស្អីស្អាតដើរកាត់មុខក៏មានមើលរាច់តកែកាត់ប្រាក់ខែវិញកើតចិត្តយីមហើយទៅណាមកណាដែរនោះស្មើនេះហើយនាំដើរអីស្ដីឲ្យតិចទួតមានចិត្តណោះជឿជឿណាមិនតាន់គេស្ដីឲ្យខ្ញុំចឹងអត់ទេខ្ញុំមិនស្ដីឲ្យក៏នៅខ្ញុំប្រាប់ទៅចិត្តប្រមាណកឆេនឹងនោះតើឡើយខ្ញុំសុំទោសខ្ញុំក្នុងនាមខ្ញុំជាសន្តិសុខអ្នកយាមណែខុសត្រូវអីកុំប្រកាន់ណែគេមិនអោយអង្គុយនៅនឹងទេខ្ញុំអត់មានកន្លែងអង្គុយទេអត់មានកន្លែងនៅឲ្យចុះជាសម័យអីនៅណាផ្ទះខ្ញុំនៅចែកដីផ្ទះនៅចែកដីចាអីដីមកកកុកទៅធ្វើលើចែកដីខ្ញុំគេឲ្យខ្ញុំនៅកន្លែងហ្នឹងល្អគេអត់គេគេវត្តដីនៅកន្លែងហ្នឹងអីខ្ញុំអត់ដឹងដែរគេយកខ្ញុំទៅຕົកនៅហ្នឹងយាយមែនហ្នឹងអេចាគាត់
ួរឲ្យខ្លាចគេថាខ្ញុំលើមើលនឹងវិន័យខ្ញុំអ្នកយាមហ៎ចឹងធ្វើមកខាងណាមកណាតែគុំប្រាប់តែកែខ្ញុំហ៎ចានឹងហើយខ្ញុំទៅនឹងប៉ុន្តែចេះហើយបើសិនជាតែកែខ្ញុំកាត់ប្រាក់ខែខ្ញុំគិតមកទៅអត់អីទេអត់អីទៅអត់ដឹងទេពូអត់អីទៅពូជួយខ្ញុំផងឯដៃតែជាមែននោះនៅផ្ទះទៅដាក់ម៉ាស៊ីនជាមិនវត្តនឹងមិនជាជាហើយលោកនាងស្អាតទៀតហើយបានដាក់ទៅត្រាំពូជួបអញនៅកន្លែងវងមូលចោមចៅហ្នឹងអើហ្នឹងហើយអញចាំឲ្យហ្នឹងអេអត់ចុះបាទឯងអត់ស្គាល់វងមូលចោមចៅឯងនៅណាឯងនៅវងមូលអញនៅវងមូលចោមចៅអាផ្លូវទៅបាត់បែកហ្នឹងអានេះអើបានហើយចាំអេវ៉ៃអេអីគេអេខ្មៅឈប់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 ថៃឈប់ឈប់ថៃហៅហៅយើងឃ្លានស៊ីណាហៅអញបាច់យកអញនៅវងពូចាំនៅនឹងទេចាំអញរត់ទៅហើយចឹងអេទៅណាអើអីបាត់ជាម្នាក់ម្នាក់ខ្លាចខ្មោចអញ្ចឹងចាំខ្មោចធ្វើអីខ្មោចអីគេអញខ្លាចថាអង្គខ្មោចនោះអីខ្លាចខ្មោចអីអីខ្លាចខ្មោចខ្លាចត្រីអាំងអត់ទៅអត់ទេខ្មោចងាប់ទៅក្រៀមទៅគ្នាអញតែឯងខ្លាចតែម៉ែខ្លាចកបែលអត់ទៅខ្លាចតាខ្មោចណាដល់កបែលកបែលខ្លាចណាច្រលក់មួយកុំខ្លាចខ្មោចដល់មួយអញបាច់ធោះបាច់អាឯងឃើញខ្មោចឯងឃើញកុំឃើញចាឯងទៅញ៉ាំមកវិញណាអញទៅប្រហែលណាកុំទៅយូរហ្នឹងតិចថាអញខ្លាចចុះកុំទៅយូរពេកអញអត់អញខ្លាចទេអឺអញចាំហ្នឹងឯងឃើញឯងគុយហ្នឹងឯងខ្លាចឯងគុយហ្នឹងអញអត់ខ្លាចអញអត់គុយឯងទៅទៅមកវិញណាឯងក៏ព្រិចធ្វើអត់ឃើញអឺអើអូនសំលេងផងអបិនឹងអត់ឃើញឯងទេអ
បានមើលយើងអត់ឃើញចឹងបងបាទមីខ្មោចគួតអើមិនដឹងវាយអូនចឹងវាយអង្គសិល្បៈសោះចង់បាក់គោរួមមែនទេចង់ឲ្យឯងរួមបានជាទៀតហ្នឹងធ្វើបាបអូនគល់តែក្លិនមិនបានខ្លួនអើបើក្លិនទៅស្គាល់ទៅខ្លួនគេនិយាយបានហើយបើឯងចាស់ណាស់នេះនួនអើយនួននួនពីស្អីយាយពេយាយពេសង្ស័យឈួតរមុខយូអានេះចឹងចឹងជួកខ្មោចចូលយើងមិនមែនខ្មោចចូលទេស្អីចោះយើងគឺជាខ្មោច original 100% ខ្មោចមាន brand អត់ brand ស្អីគេ brand ខ្មោចយើងនឹងហៅខ្មោចអើអញរកអាមុខហ្នឹងអាជួងកាមិនសុតអត់អីណាអត់ខ្លាចទេណាតែសុតខ្លាចមកយើងខ្មោចមែនណាម៉ោយមែនអញប៉ែនខ្លាចខ្មោចទេឯងចង់ខ្លាចវិញមិនទេនេះម៉ោយមែនអីខ្មោចមែនមានតែខ្មោចខ្លាចអញមិនបានខ្លាចអំសិទ្ធសុំពីមកចុះមកមកក៏ដាក់បាយទៅលឿនឆ្ងាញ់ម្លិះអូខ្មោចខ្មោចខ្មោចទៅជួយមកតែខ្មោចទៅតាមអានេះអត់បាក់មួយកណាត់ទេអ្នកលេខ1នាំចេញអូក៏តុនណាខ្មោចព្រីទាំងបានមកនេះឯងជួបអាចអត់ខ្លាចអញមានខ្មោចទាំងបានមកខ្មោចទូចខ្មោចធ្វើខ្មោចខ្មោចរបស់ខ្មោចម៉ាយខ្មោចកំព្រាខ្មោចកំមុំទូរគតអីទៀតមែនទេខ្ញុំខ្មោចតៃហោខ្មោចតៃហោខ្មោចអត់ឡានជិះគេថាយើងជួយយកអស់មានខ្មោចអត់ឡានជិះទៀតយើងនឹងបាយឲ្យឯងអាលីខ្សលហ្មងសលអើយអើយអើយបាទទៀតមកអើយចង់បោះនេះបើចង់មកកន្លែងស្រាប់ស្រាលអើយអើយមួយទៀតឲ្យចង់មួយទៀតឲ្យមួយទៀតខ្លាំងតិចចូលមួយបាទចង់ខ្លះសើអូយអូយចាប់សិនចូលទៅជីកចូលដល់កោឲ្យមករងនេះនឹងយកលុយទៅខ្វះអង្គរជិះទៅជីករួចអត់ទេនេះខ្វះកន្លែងបាយឯងបាយបាច់ខាងនេះមកនេះបាច់ធំខោមកអាច្រឡំប៉ាអាចាឯងមើលហៅអញប៉ាច្រឡំអញឪនាងឯងខ្មោចអូចូលទៅជីកឥឡូវឲ្យបោចធំបានបាយអាចាឯងបោចធំក្រោមចុះបោចអីបាច់អើហេសសរេផ្លងនេះលោកអាចារ្យចាំអើយ
ជាតិទៅជាដបទឹកស៊ីអ៊ូអីតើអត់ទេមិនទេស្អីចាប់ជាតិទៅជាកដៅទៅកូនអ្ហាចាប់ជាតិទៅស្អីទៅទៅជាមនុស្សម្នាងគេឯងម្នាងខ្ញុំអត់តន់ចង់ទៅណាទេម៉ាទៅកូនទៅចង់ភៀសគេទៀតកូនក៏មានម្ដាយឈប់បាយទៀតទៅចូលពេញអាយអស់ហើយលោកបញ្ជាឈប់ធ្វើបាបកូនខ្ញុំទៅធ្វើបាបអីបាយមកសារទៅស្រាប់លមូលមកអេអេពេលណាពីក្មេងគេចូលចិត្តឲ្យខ្ញុំលេងអញ្ចឹងអូចឹងហ៎អើយកូនមានម្ដាយហេអញចង់ខ្លាចម៉ែវិញណានេះម៉ែណាចង់ខ្លាចខ្មៅជាងខ្មោចហើយនេះណាអត់ខ្លាចចង់ខ្លាចនេះវិញឯងខ្ញុំក៏បងណាមិនអីទេណាទៅទីណាខ្ញុំនៅកណ្ដាលខ្នល់នឹងម៉ែមិនយីទេទេមិនណាចង់ទុកខ្មោចកានឹងឈីម៉ូតូទៅម៉ែឯងឲ្យយកពួកទៅផ្លេចពាក់មួសុវត្ថិភាពដល់ដួលមកណាម៉ែថៃលោកអាចារ្យទៅចាប់ជាតិចាប់អីទៅនាងខ្ញុំចង់មកអាចារ្យធ្វើប្តីនឹងឲ្យលៀងណាទៅចាប់ជាតិគេឯងទៅណាគប់ឈប់ដើរឡងគេខ្ញុំស្រុកក្នុងភូមិនឹងនៅអាចារ្យឲ្យប្រងធ្វើប្តីខ្ញុំមើលអើស្អីចាថាម៉េចប្រងធ្វើប្តីខ្ញុំមើលអូជួយមកនេះមើលអញចុះអញធំមិនរួចទេអើបាយណាទៅចាប់ជាតិអើទៅចាប់ជាតិចោះអើចាប់ទៅឲ្យលោកអាចារ្យតែចោះគេនៅលាដែរអើអរគុណដល់កម្រោឬកម្លាំងហ្វេសចាប់តែប៉ុណ្ណេះរកមកឆ្កងពាក្យសម្ដីកាយវិការតាមសពរੂសូមជាស្រ័យពីសម្ដីឯងលោកជំទាវអរសិកញ្ញាបងណៃសូមអរគុណសូមជម្រាបលា